ទស្សនិកជនដែលកំពុងតែទស្សនាក្នុងកម្មវិធីបច្ចេកវិទ្យាថ្ងៃនេះព័ត៌មានបច្ចេកវិទ្យាថ្ងៃនេះកាន់តែពិសេសជាពិសេសនោះគឺសម្រាប់មិត្តយុវវ័យតែម្ដងតើទៅនឹង Iron Man បាទយើងក៏លេចឃើញថាឈុត Iron Man បាទហោះហើរលើអាកាសនោះបានជាប់នៅកំណត់ត្រាពិភពលោកតែម្ដងអូហូចង់ថាតើមូលហេតុអ្វីបានជាឈុត Iron Man មនុស្សហោះហើរលើអាកាសនេះបានជាប់នៅកំណត់ត្រាពិភពលោកយើងនឹងជម្រាបទៅកាន់លោកអ្នកតែម្ដងលោក Richard Browning បានបង្កឲ្យមានភាពភ្ញាក់ផ្អើលនៅក្នុងទីក្រុង Reading របស់ប្រទេសអង់គ្លេសកាលពីសប្តាហ៍កន្លងទៅក្រោយពាក់ឈុត Iron Man បំពាក់កង្ហារចំនួន6មានទម្ងន់ជាង21គីឡូក្រាមហោះលើអាកាសបានបំបែកនៅកំណត់ត្រាពិភពលោកថ្មីសម្រាប់ fastest speed over 100 meters ដោយប្រើតួខ្លួនបញ្ជា Browning ត្រូវគេស្គាល់ថាជាស្ថាបនិកនៃក្រុមហ៊ុន Gravity Industries បានប្រើឈុតពិសេសរបស់គាត់ហោះលើអាកាសក្នុងល្បឿន51គីឡូម៉ែត្រក្នុង1ម៉ោងដែលនេះមិនមែនជារឿងងាយស្រួលព្រោះយើងមិនមានចង្កូតបញ្ជាដោយបើករថយន្តឬក៏យន្តហោះផ្ទុយទៅវិញត្រូវប្រើដងខ្លួនសម្របឲ្យមានស្ថិរភាពនៅលើអាកាសបើពុំដូច្នេះទេគាត់នឹងត្រូវជួបនឹងបញ្ហាអូហូគាត់nakឃើញឈុតនឹងហើយnakឃើញដល់សាច់រឿងណាតែដល់ពេលបានមើលនៅរូបភាពហើយបានដឹងថាខុសពីក្នុងរឿង Hollywood ច្រើនដែរប៉ុន្តែក៏សូមសរសើរគាត់ដែរដែលធ្វើឲ្យគាត់ខ្លួនឯងនោះជាប់នៅកំណត់ត្រាពិភពលោកបកែអរគុណច្រើនអរគុណលោកអ្នកដែលបានទស្សនាកម្មវិធីរបស់យើងអរគុណដល់ស្ដាប់ Subscript នៅវគ្គក្រោយលោកអ្នកនឹងបានវិធីជាបន្តជាមួយនឹងកម្មវិធីរបស់យើងខណៈពេលនេះពីកម្មវិធីសូមអរគុណសូមគោរពលាបាយបាយ